ទីរីមរិទ្ធិភាពខំចងក្រងនឹងខ្សែជឿប្រវត្តិសាស្ត្រការណាប្រជាជនខ្មែរមិនស្គាល់ប្រវត្តិសាស្ត្រគេនឹងនិយាយតតមកគ្នានិយាយឲ្យភូតផលតាមតគ្នាអញ្ចឹងបាទយើងរីមរិទ្ធិភាពខំធ្វើប្រវត្តិសាស្ត្រហ្នឹងហើយនៅខែ11នេះយើងនឹងធ្វើសិក្ខាសាលាខ្នាតអន្តរជាតិមួយបង្ហាញពីប្រវត្តិសាស្ត្រពីសម័យអាណានិគមនិយមបារាំងរហូតមកដល់ឆ្នាំ1900ចិត្តសិបប្រាំបួនក្រោយពីបានបញ្ចប់យើងនឹងបោះពុំ បាទគ្មានលួយបោះពុំទេខ្ញុំនឹងអំពាវនាវឲ្យប្រជាជនចូលរួមក្នុងការបោះពុំដើម្បីចែកឲ្យគាត់មើលហើយក្រោយមកទៀតឆ្នាំក្រោយមកទៀតយើងធ្វើពីសម័យក្រោយអង្គរមករហូតដល់សម័យអាណានិគមយមរាំងឆ្នាំ2026យើងធ្វើសម័យអង្គរដល់2027យើងធ្វើសម័យមុនអង្គរអញ្ចឹងយើងធ្វើរៀងរាល់ឆ្នាំនេះដើម្បីឲ្យខ្លាចជាប្រវត្តិសាស្ត្រមួយមិនមែនតែអ្នកនិពន្ធខ្មែរយើងទេយើងហៅទាំងអស់អ្នកដែលពាក់ព័ន្ធនៅក្នុងប្រវត្តិសាស្ត្រ
quạt sống online được sao quạt dụ quạt tràn hơi quạt một bốn quạt dương tinh quạt eco mấy quạt sống business class dương bán tinh business class quạt thì tại lần đi phim sau mấy quạt xoay máu thà quạt máu bán được quạt bảy chiếc hơi chân quạt sống online và Alan Forrest và David Chandler Elizabeth Baker tăng o như hai máu tăng o đặc biệt ở khai chiếc robot sạc cana bởi chi chun đăng pi robot sa nhẹ này vô bài và bạo một សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ